បងប្អូនបាទថ្ងៃនេះខ្ញុំបានបាញ់បន្តិចមានស្តុកថ្មីប្រភេទ iPhone 6 Plus 64GB បាទ 64GB ថ្ងៃនេះគឺចូលស្តុកថ្មីទៀតហើយបាទសម្រាប់តម្រូវការប្រភេទបាទ G ធំមួយនេះគឺមានតម្រូវការខ្លាំងតែម្ដងបាទសម្រាប់បងប្អូនដែលត្រូវការបាទ 6 Plus 64GB បាទថ្ងៃនេះបាទបាញ់បន្តិច Smartphone ផ្ដល់ត្រឹមតែបាទតម្លៃបងប្អូនដែលត្រូវការបាទលក់ឲ្យត្រឹមតែ130និង135បាទ130គឺស្ទើរតិចនឹងសម្រាប់បងប្អូនយក135បាទមានឆាំងសាក់មួយមានការធានាជូនមួយសប្តាហ៍និងសម្រាប់បងប្អូនដែលចង់បានបាទកញ្ចប់ដែលហៅថាតម្លៃស្អាតក្រេត A មានកញ្ចប់ជូនបាទគឺទទួលបានគេហៅថាបាទឆាំងសាក់កាសសូម screen ឲ្យតែបងប្អូនបាទជួយ share ឲ្យបាន10បាទ20 30បាទគឺទទួលបានការធានាជូន2ខែណោះហើយនឹងមានបាទគេហៅថាpower bank ជូនមួយទៀតបាទ power bank ដ៏ស្រស់ស្អាតបាទជូនអញ្ចឹង10000មីលីអំពែនេះគឺត្រៀមជូនទុកជូនបងប្អូនមកក្នុងឱកាសបាទបន់ភ្ជុំបិណ្ឌខាងមកអឺសំទោសបាទបន់គីស្ម័កនិងគេហៅថាបន់ឆ្លងឆ្នាំ2019ចូល2020អញ្ចឹងចុងឆ្នាំនេះគឺមានអ្វីជូនទេបាទមានតែ stock ប្រភេទ iPhone 6 Plus គេហៅថា 64GB អញ្ចឹងបងប្អូនត្រូវការ 64GB បាទ grade A ទាំងអស់បាទគឺអាចអញ្ជើញមករើសបានតាមស្រឡាញ់បាទនៅហាងម៉ាញ់បន្តិចគឺតម្លៃតាម145ដុល្លារទេបាទប្រភេទ model នេះមានខ្មៅមានសមាន gold បាទអញ្ចឹងខ្ញុំបង្ហាញជូនពណ៌សបាទ model នេះគឺបញ្ជាក់ជូនឲ្យ6 plus នេះគឺ 64G គឺมันមានការគេហៅថាដូរសម្បកឬក៏អ៊ុតថាច់អីទេបាទគឺនៅសំណុំស៊ីនស៊ីនតែម្ដងបាទបើសិនជាស្ទើគឺលក់តាមតម្លៃស្ទើបាទមាន120 130បាទនឹង135គឺទទួលបានឆាំងសាក់មួយបាទមានការធានាជូនមួយសប្តាហ៍នឹងបងប្អូនចង់បានកញ្ចប់បាទមានឆាំងសាក់មានកាសមានស្រោមមាន skin ហើយយកស្អាតតែម្ដងបាទ145ដុល្លារទេមានឆាំងសាក់មួយមានកាសមួយមាន skin មួយមានស្រោមស្អាតមួយបាទនឹងមានការធានាជូន2ខែអ្នកដែលជួយ share 10 share 20 share 30 share 40គឺទទួលបាន power bank មួយភ្លាមភ្លាមតែម្ដងគឺมันមានការទុកយូរទេបាទគឺផ្ដល់ជូនភ្លាមភ្លាមឲ្យតែជួយ share បាទនៅវីដេអូឃ្លីបមួយនេះខ្ញុំបាននឹងមាន promotion ថែមជូនផ្សេងផ្សេងទៀតសម្រាប់បងប្អូនបាទអញ្ចឹងគឺតម្លៃ special ហើយនឹងមានបាទកដូអនុស្សាវរីយ៍ថែមជូននឹងមានទំនុកចិត្តបាទជាពិសេសគឺបានដល់តែ2ខែនោះសម្រាប់បាទ6 plus 64G មួយនេះអញ្ចឹង6 plus 64G ថ្មកាន់អេក្រង់ស៊ីនសបកស៊ីនបាទនឹងកាមេរ៉ាមុខកាមេរ៉ាក្រោយបាទគឺច្បាស់ល្អបាទជាពិសេសគឺមានការធានាជូនត្រឹមត្រូវនឹងបងប្អូនដែលត្រូវការ model នេះបាទធានាថាថ្មនៅល្អទេហើយនឹងកាមេរ៉ាមុខបាទហើយកាមេរ៉ាក្រោយក៏ល្អច្បាស់ដែរអញ្ចឹងបងប្អូនត្រូវការ6 plus បាទ 16G 64G លក់ជូនត្រឹមតែបាទ145ដុល្លារទេបាទទទួលបានកញ្ចប់បាទឆាងសាក់កាសស្រោម skin មួយ set អញ្ចឹងតម្លៃនេះគឺ special សម្រាប់បងប្អូនដែលជួយ share បាទឲ្យបាន30ទៅ40តានីជូនផប៉លីក៏បានគ្រប់ក៏បានឲ្យតែចុចមកកប់ដៃមកទទួលបានតម្លៃពិសេសជូន10សៀ20សៀ30សៀ40សៀឆ្នាំងសាកាសសូមស្គីនតានីជូន2ខែថែមផោវបែងមួយតម្លៃ145កញ្ចប់បាទផ្ដល់ជូនថ្ងៃនេះគឺល្អមែនទេសម្រាប់បាទពុកម៉ែបងប្អូនដែលត្រូវការប្រភេទបាទ smartphone iPhone បាទ 6 plus 64G បាទសំណុំស៊ីន grade A តែម្ដងបាទកុំភ្លេចបាទជួយជឿណានឹងដាក់លេខទូរស័ព្ទជាពិសេសកុំភ្លេចបាទខលមកម៉ាញ់បន្តិចបាទ order តែម្ដងក៏បានដែរលឿនជាងបាទដាក់លេខទូរស័ព្ទកុំភ្លេចបាទជួយ share ឲ្យបាន10 20 30ទទួលបាន promotion ពិសេសពីម៉ាញ់បន្តិចនិងផ្ដល់ជូនកាដូអនុស្សាវរីយ៍ power bank មួយភ្លាមភ្លាមតែម្ដងអរគុណច្រើនសម្រាប់ការគាំទ្រសម្រាប់ការជួយជឿទូរស័ព្ទហាងម៉ាញ់បន្តិចនឹងមានមក promotion ផ្សេងផ្សេងទៀតកុំភ្លេចបាទជួយ share វីដេអូនេះទាំងអស់គ្នាផងសូមអរគុណអរគុណទុកជាមុនសម្រាប់ការ share បាទអរគុណច្រើនសម្រាប់ជួយ share ឲ្យបានច្រើនច្រើនបងប្អូនណាយប់នេះនឹងជួបគ្នានៅម៉ោង9យប់បាទការ live ឲ្យលក់ផ្ទាល់តែម្ដងបាទនៅគេហថាផ្ទាល់គឺមានតម្លៃ special សិតសិនតែក្រុមម៉ូដែលទៅហើយកុំភ្លេចជួយ share វីដេអូនេះមួយផងអំពាវនាវឲ្យបងប្អូនជួយ share 10កដោយ20កដោយ30កដោយ40កដោយឲ្យតែចុច share គឺអរគុណបងប្អូនចាំមែនទែនសូមជម្រាបលា